សួស្តីប្រិមិត្តអ្នកគ្នាតើសុខសប្បាយដែរទេថ្ងៃនេះក្រុមការងារពិភពអេឡិចត្រូនិកយើងខ្ញុំមានកុំព្យូទ័រយួរដៃដែលជា Windows Laptop Series ថ្មីមួយ Model មកបង្ហាញចែកជូនដល់ប្រិមិត្តអ្នកគ្នាជាពិសេសគឺសម្រាប់ប្រិមិត្តដែលកំពុងតែមានបំណងរកជាវ Laptop សម្រាប់បំពេញតម្រូវការប្រើប្រាស់នៅក្នុងកិច្ចការងារប្រចាំថ្ងៃតែម្ដងអូខេឥឡូវកុំឲ្យប្រិមិត្តតឹងរង់ចាំយូរសូមទស្សនាវីដេអូពីការបង្ហាញនៅ Laptop Series ថ្មីរបស់ Asus ពីក្រុមការងារ Electronic World យើងខ្ញុំទាំងអស់គ្នាដូចតទៅកុំព្យូទ័រយួរដៃឬក៏ laptop របស់ក្រុមហ៊ុន Asus ពីមួយចំនួនទៅមួយចំនួនតែងតែទទួលបាននៅការដុសខាត់ទាំងផ្នែករចនារូបរាងខាងក្រៅក៏ដូចជាការបំពាក់នៅបច្ចេកវិទ្យានិងកម្លាំងម៉ាស៊ីនខ្លាំងដើម្បីបំពេញតម្រូវការប្រើប្រាស់និងដើម្បីដើរឲ្យទាន់នៅបរិបទនៃយុគសម័យបច្ចេកវិទ្យាតួយ៉ាងដូចជា laptop model ថ្មី series Asus ZenBook 14 OLED មួយនេះអញ្ចឹងគឺទទួលបានការ design ថ្មីប្រកបដោយភាពស្រស់ស្អាតប្រណិតនិងមានភាពទាន់សម័យសមស្របទៅតាមតម្រូវការប្រើប្រាស់របស់លោកអ្នកម៉ាស៊ីន laptop មក ZenBook 14 OLED មួយនេះគឺមានលេខកូដសម្គាល់ UX3405 laptop ស៊េរីថ្មីដែល Asus ទើបតែបានប្រកាសចេញមួយនេះត្រូវបានក្រុមហ៊ុនធ្វើការរចនាឡើងជាមួយនឹងរូបរាងស្ដើងទម្ងន់ស្រាលនិងងាយស្រួលយកទៅប្រើប្រាស់តាមខ្លួន Asus ZenBook 14 OLED មានកម្រាស់ស្ដើងល្មមគឺត្រឹមតែ 14.9 mm និងមានទម្ងន់ស្រាលត្រឹមតែ 1.2 kg តែប៉ុណ្ណោះហើយតួខ្លួនរបស់ laptop នេះប្រមាណជា 90% ត្រូវបានផលិតឡើងពីលោហៈដែលមានភាពធន់រឹងមាំហើយក៏ធន់នឹងការកកិតឆ្កូតផងដែរដោយគ្នាទៅនឹងឈ្មោះនៃ model ដែរ ZenBook 14 OLED បានបំពាក់នៅអេក្រង់ទំហំ14 inch ជាប្រភេទកញ្ចក់ OLED គ្រប់គ្រងនៅបច្ចេកវិទ្យាអេក្រង់គុណភាពខ្ពស់ដែលមានសមត្ថភាពអាចរត់បានលើបឿន 120Hz បន្ទាប់អេក្រង់នេះគឺមានការ design ជាមួយនឹងស៊ុមជុំវិញអេក្រង់ដែលមានទំហំតូចស្ដើងធ្វើឲ្យផ្ទៃអេក្រង់របស់ laptop នេះមើលទៅគឺមានភាពទូលាយស្រឡះភ្នែកល្អមែនទែនអេក្រង់នេះអាចបង្ហាញចេញជាមួយនឹងកម្រិតគុណភាពបង្ហាញបានច្បាស់ខ្លាំងបំផុតដល់ទៅកម្រិត 3K ទំហំ 2880 គុណនឹង 1800px resolution នៅលើខ្នាត aspect ratio 16:10ជាមួយនឹងផ្ទៃបង្ហាញចេញសរុប 87% screen to body ratio ហើយ Asus ក៏បានហៅបច្ចេកវិទ្យាអេក្រង់នេះថា Lumina OLED Display ជាពិសេសបន្ទះអេក្រង់ OLED របស់ laptop នេះជាប្រភេទអេក្រង់ touch screen និងគ្រប់គ្រងការចុចបញ្ជាជាមួយនឹង Big Stylus Pen ដែលធ្វើឲ្យការប្រើប្រាស់កាន់តែមានភាពងាយស្រួលថែមមួយកម្រិតទៀតផងដែរបន្ថែមពីនេះបច្ចេកវិទ្យាអេក្រង់ OLED របស់ ZenBook 14 OLED គឺមានកម្រិតទឹកពណ៌ដល់ទៅ 1.07 លានពណ៌ជាមួយនឹងបច្ចេកវិទ្យាចាក់ទឹកពណ៌កម្រិតស្តង់ដា 100% DCI P3 ជាមួយនឹងកម្រិតពន្លឺ 400 nits និងអាចបង្កើនពន្លឺឡើងដល់500 nits ដូច្នេះរាល់ការបង្ហាញចេញពីផ្ទៃអេក្រង់របស់ Asus ZenBook 14 OLED សេរីថ្មីនេះគឺទទួលបាននូវគុណភាពរូបភាពភ្លឺច្បាស់ដិតស្រទន់ត្រជាក់ភ្នែកបែបធម្មជាតិពិតៗតែម្ដងហើយផ្ទៃអេក្រង់របស់ ZenBook 14 OLED ក៏មានការស្រោបការពារចំណាំងពន្លឺពីសារធាតុកញ្ចក់ Glossy Display ដែលជួយទប់ចំណាំងពន្លឺចូលអេក្រង់បានយ៉ាងល្អព្រមទាំងមានប្រព័ន្ធបច្ចេកវិទ្យាកាត់បន្ថយពន្លឺពណ៌ខៀវខ្លាំងចេញពីផ្ទៃអេក្រង់ដើម្បីជួយការពារភ្នែកនៅពេលដែលប្រើប្រាស់សម្លឹងមើលលើអេក្រង់យូរម៉ោងថែមទៀតផងAsus ZenBook 14 OLED មានរន្ធតភ្ជាប់សំខាន់ជាច្រើនដូចជារន្ធ USB-C Thunderbolt 4ចំនួន2រន្ធ HDMI 2.1 3.5 mm audio jack និងរន្ធ USB-A 3.2 ជាដើមហើយកុំព្យូទ័រ laptop កម្រាស់ស្ដើងមួយនេះក៏មានការដំឡើងម៉ូតជាមួយប្រព័ន្ធ speaker សំឡេងចំនួន2គ្រាប់ដែលផ្ដល់នូវសំឡេងច្បាស់ល្អល្មមស្ដាប់មិនលាន់ឮរ៉ែបើទោះបីជាយើងបើកសំឡេងដល់ 100% ក៏ដោយ Asus ZenBook 14 OLED សេរីថ្មីនេះគឺជាប្រភេទកុំព្យូទ័រយួរដៃដែលស្ថិតនៅក្នុងត្រកូលដែលប្រើប្រាស់នៅខួរក្បាល Intel Evo Edition Ultra Portable ដែលមានការគ្រប់គ្រងជាមួយនឹងបច្ចេកវិទ្យា AI ដែលមាន
dedicated engine នៅក្នុងការផ្ដល់នៅបទពិសោធន៍នៃការប្រើប្រាស់នៅ AI កាន់តែអស្ចារ្យហើយក៏មានការបំពាក់នៅ graphic card ចំនួនថ្មីដែលបង្កើនល្បឿនទៅលើការលេងហ្គេមកាន់តែរលូនកាន់តែអស្ចារ្យស័ក្តិសមបំផុតសម្រាប់អ្នកប្រើប្រាស់ដែលចង់ទទួលបាននៅបទពិសោធន៍ថ្មីចុងក្រោយបំផុតម៉ាស៊ីនមួយនេះក៏បានបំពាក់នៅបន្ទះ chip ប្រភេទ Intel Core Ultra 7ដែលមានភ្ជាប់មកជាមួយនឹង graphic card ប្រភេទ Intel Arc Graphics រួមជាមួយនឹង RAM ជាប្រភេទ LPDDR5X ទំហំ 16GB និងថារឹងផ្ទុកទិន្នន័យជាប្រភេទ M2 NVMe PCIe 4.0 SSD ទំហំធំរហូតដល់1TB ដូច្នេះរាល់ការប្រើប្រាស់ទៅលើកុំព្យូទ័រយួរដៃស៊េរីថ្មីមួយនេះគឺទទួលបាននូវការដំណើរការប្រកបដោយភាពរលូនគាប់ចិត្តបំផុតមិនថាប្រើប្រាស់នឹងកម្មវិធីធំកម្រិតណាក៏ម៉ាស៊ីនរបស់ Asus 14 OLED ស៊េរីថ្មីនេះអាចអូទៅបានដោយរលូនគ្មានតាក់ទាស់ចិត្តនោះឡើយ Asus ZenBook 14 OLED មានថ្មខ្នាត 4 cell កម្លាំង 75W និងមានការគ្រប់គ្រងដោយការសាកភ្លើងបានលឿនលឿនជាមួយនឹងឆ្នាំងសាកកម្លាំង 65W ហើយជាមួយគ្នានេះ Asus ZenBook 14 OLED ស៊េរីថ្មីនេះក៏មានការបំពាក់មកជាមួយប្រព័ន្ធកាមេរ៉ា webcam កម្រិត 1080 pixel ដែលគ្រប់គ្រងនៅមុខងារ IR សម្រាប់ scan មុខដល់សោសុវត្ថិភាពបានយ៉ាងលឿនរហ័សនឹងមានសុវត្ថិភាពខ្ពស់បំផុតបន្ថែមពីនេះ ZenBook 14 OLED ស៊េរីថ្មីនេះក៏ប្រើប្រាស់នៅបច្ចេកវិទ្យា Wi-Fi 6E ដែលផ្ដល់នៅលឿនលឿនក្នុងការប្រើប្រាស់នៅគ្រប់ទីកន្លែងហើយនឹងបច្ចេកវិទ្យា Bluetooth 5.3 ដែលផ្ដល់នៅភាពងាយស្រួលក្នុងការតភ្ជាប់ដើម្បីធ្វើការចែករំលែកឯកសារទៅវិញទៅមកជាមួយនឹង laptop ផ្សេងៗក៏ដូចជាឧបករណ៍អេឡិចត្រូនិកបានយ៉ាងលឿនដោយមិនចាំបាច់ប្រើខ្សែចម្លងនោះទេមួយវិញទៀតនោះ laptop ស៊េរីថ្មីនេះក៏បានប្រើជាមួយនឹងផ្ទាំងក្តារចុចប្រភេទ Asus AeroSense Keyboard ដែលមានគ្រាប់ចុចធំធំល្មមផ្ដល់នៅភាពងាយស្រួលក្នុងការវាយអត្ថបទជាមួយនឹងល្បឿនឆ្លើយតបបានលឿនរហ័សនិងគ្មានសំឡេងរំខានអារម្មណ៍ទៀតផងនិយាយពីភាពធន់របស់ laptop កម្រាស់ស្ដើងនិងទម្ងន់ស្រាលរបស់ Asus មួយនេះវិញគឺពិតជាមានភាពធន់រឹងមាំដោយទទួលបានការបញ្ជាក់ពីគុណភាពផលិតកម្រិតខ្ពស់នៃភាពធន់កម្រិតស្តង់ដាររបស់សហរដ្ឋអាមេរិកឬហៅថា USMIL STD 810H Military Grade Standard ដូច្នេះគឺពិតជាផ្ដល់នូវទំនុកចិត្តខ្ពស់បំផុតសម្រាប់ការប្រើប្រាស់ជាមួយនឹង laptop Asus ZenBook ស៊េរីថ្មីមួយនេះសរុបជារួមមកវិញ Asus ZenBook 14 OLED model UH3405 ស៊េរីថ្មីមួយនេះគឺមានចំណុចល្អនិងខ្លាំងជាច្រើនបំផុតសម្រាប់យកទៅប្រើប្រាស់បំពេញកិច្ចការងារប្រចាំថ្ងៃដោយម៉ាស៊ីន Windows laptop ស៊េរីថ្មីនេះត្រូវបានក្រុមហ៊ុនធ្វើការរចនាឡើងដើម្បីភាពងាយស្រួលក្នុងការប្រើប្រាស់ប្រចាំថ្ងៃនិងងាយស្រួលក្នុងការយកទៅមកតាមខ្លួនដោយសារតែកម្រាស់ស្ដើងនិងទម្ងន់ស្រាលហើយសម្រាប់សមត្ថភាពនៅក្នុងការអូសកិច្ចការងារទូទៅវិញគឺពិតជាមានសមត្ថភាពខ្លាំងមិនធ្វើឲ្យយើងព្រួយបារម្ភឡើយ Asus ZenBook 14 OLED model UH3405 ដែលលក់នៅលើទីផ្សារប្រទេសកម្ពុជាយើងហើយក្នុងតម្លៃពិសេសត្រឹមតែ $1,199 តែប៉ុណ្ណោះ